ម៉ៃនំស្រួយស្នែកចែករសជាតិមកខលនឹងមកសារាយសមុទ្រណាច់មកសុតសុតឆ្ងាញ់ណាស់ស្នែកចែកកោះសាក់លោមើលគ្នាថាឆ្ងាញ់ពីហានណាមី